បាទនេះគឺជាផ្នែកកំណត់យុវជនមួយចំនួនដែលក្រុមការងារយើងបានជួបសម្ភាសហើយគាត់បានបញ្ជាក់ដាច់ញាក្នុងចិត្តហើយថាគាត់មិនអោយថ្ងៃបុណ្យនេះក្តីស្រឡាញ់របស់គេហ្នឹងបតោបរទេសហ្នឹងគេចូលមកជ្រួតជ្រាបរហូតទៅដល់ខ្លៅទៅជាថ្ងៃនៃការរួមភេទទេឬក៏ថ្ងៃនៃការត្រេកត្រអាលនឹងរឿងកាមគុណនោះទេគាត់យកសេចក្តីស្រឡាញ់ហ្នឹងទៅដាក់ជាសេចក្តីស្រឡាញ់រួមសម្រាប់មនុស្សនៅក្នុងសង្គមនេះតែម្ដងងាកទៅចាប់អារម្មណ៍ក្រុមយុវជនមួយចំនួនវិញគាត់បានចាប់អារម្មណ៍ធ្វើបុណ្យធ្វើទានគាត់យកថ្ងៃនៃក្តីស្រឡាញ់ហ្នឹងគាត់រៃលុយគ្នាបានថវិកាជារួមមកហើយគាត់រៀបចំកម្មវិធីមួយសម្រាប់ជូនទៅដល់តាតាធៈសិក្លោហើយនេះគឺជាការចែករំលែកសេចក្តីស្រឡាញ់របស់គាត់នឹងទៅដល់ជនរួមជាតិនៅក្នុងសង្គមពិសេសគឺអ្នកដែលជួយឲ្យមានកំណើនទេសចរអ្នកដែលជួយលើវិស័យទេសចរគឺក្រុមអ្នកធាក់ស៊ីក្លូនឹងក៏គាត់រួមចំណែកធំដែរពីព្រោះថាគេមកកំសាន្តនៅភ្នំពេញគេមានឡានមានម៉ូតូជិះហើយគេមិនចង់ជិះឡានទំនើបទេភ្នាក់ងារទេសចរដែលចូលមកនឹងគេអាចស្វែងយល់ពីរឿងធាក់ពីរបរធាក់ស៊ីក្លូនៅក្នុងភ្នំពេញនឹងដើម្បីជិះស៊ីក្លូមើលភ្នំពេញអីហ្នឹងអញ្ចឹងជាការតបស្នងកម្លាំងនឿយហត់របស់ក្រុមអ្នកធាក់ស៊ីក្លូនឹងខាងយុវជនក៏គាត់បានរៀបចំកម្មវិធីមួយដើម្បីបង្ហាញនៅសមានចិត្តនៅក្នុងសង្គមដែរសូមអញ្ជើញលោកអ្នកទៅទស្សនាសកម្មភាពរបស់លោកគង់វណ្ណៈដែលរៀបការអំពីព្រឹត្តិការណ៍បង្ហាញក្តីស្រឡាញ់ចំពោះអ៊ំពូពូបងបងអ្នកធាក់ស៊ីក្លូតាតាអ្នកធាក់ស៊ីក្លូបន្តិចបាទអតីតជនជាទីគោរពឥឡូវនេះខ្ញុំបាទគង់វណ្ណៈកំពុងតែមានវត្តមាននៅឯមជ្ឈមណ្ឌលកោះពេជ្រហើយសម្រាប់ថ្ងៃនេះគឺថ្ងៃ14កុម្ភៈដែលជាទិវានៃសេចក្តីស្រឡាញ់ហើយក្រុមយើងឃើញថាក្រុមយុវជនដែលភាគច្រើនគឺជានិស្សិតមកពីបណ្ដាសាកលវិទ្យាល័យនានាជាពិសេសនោះគឺមកពីសាកលវិទ្យាល័យច្បាប់បឹងត្បែកបានធ្វើការចែករំលែកនៅក្តីស្រឡាញ់របស់ខ្លួនទៅដល់ពុពុដែលជាអ្នកធាក់ស៊ីក្លូប្រមាណជា400នាក់ហើយនៅក្នុងឱកាសនេះយើងឃើញថាមានក្រុមនិស្សិតក៏ដូចជាមានឧបករណ៍បឋមកម្មវិធីជាច្រើនបាទបាទទស្សនជនយើងឃើញថាសម្រាប់កម្មវិធីចែកអំណោយទៅដល់បងបងពូពូអ៊ំអ៊ំដែលអ្នកប្រកបរបរធាក់ស៊ីក្លូនៅរាជធានីភ្នំពេញប្រមាណជាជាង400នាក់នៅទីនេះគឺមានវត្តមានរបស់លោកហ៊ុនបញ្ញបុត្ររួមជាមួយនឹងមិត្តភ័ក្តិជាច្រើនរូបរបស់លោកផងដែរដែលជាអ្នក sponsor ធំរួមជាមួយនឹងលោកតាំងកំលែងដែលជាអ្នករៀបចំនិងមិត្តភ័ក្តិដែលជានិស្សិតមកពីសាកលវិទ្យាល័យនានានៅក្នុងរាជធានីភ្នំពេញហើយជាពិសេសនោះគឺនិស្សិតមកពីសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលហៅថា RULE ជាច្រើនអ្នកមកជួយរៀបចំកម្មវិធីនេះឃើញថាការរៀបចំនេះមានការរៀបចំតាំងពីព្រឹកព្រលឹមមកម្ល៉េះបាទបាទហើយសម្រាប់ថ្ងៃទី14ខែកុម្ភៈនេះដែលជាទិវា1គេហៅថាទិវា Valentine Day បាទឬក៏ពិធីបុណ្យនៃសេចក្តីស្រឡាញ់ដោយយុវជននៅទីនេះគឺបានបង្ហាញទឹកចិត្តរបស់ខ្លួនក៏ដូចជាបង្ហាញនូវឆន្ទៈរបស់ខ្លួនទៅលើមនុស្សគ្រប់រូបជាដូចជាទៅលើមិត្តភ័ក្តិឪពុកម្ដាយនិងជនរួមជាតិរបស់ខ្លួនផងដែរហើយជាពិសេសនៅថ្ងៃនេះយុវជនទាំងអស់ដែលមានវត្តមាននៅទីនេះផ្ទាល់បានផ្ដល់នូវសេចក្តីស្រឡាញ់របស់ខ្លួនដោយប្រមូលថវិកាផ្ទាល់ខ្លួននិងប្រមូលពីក្រុមគ្រួសារផងទៅទិញជាគ្រឿងឧបភោគបរិភោគដើម្បីជួយសម្រួលជីវភាពរបស់ពួកគាត់ដែលកំពុងតែរស់នៅប្រចាំថ្ងៃក៏ដូចជាការកាត់បន្ថយបន្ទុកសម្រាលរបស់ពួកគាត់បានមួយផ្នែកផងដែរថ្ងៃនេះគឺជាថ្ងៃ14កុម្ភៈថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់គឺពួកយើងចែកក្តីស្រឡាញ់របស់ក្រុមពួកយើងនិងមិត្តភ័ក្តិដែលបានចូលរួមថវិកាដោយផ្ដួចផ្ដើមដោយលោកហ៊ុនបញ្ញាបុត្រនិងលោកជាប៊ុនហេងសម្រាប់ជូនអំណោយទៅកាន់លោកតារត់ស៊ីក្លូដូចជាមានដូចជាអង្គរនិងមីហើយនឹងត្រីខហើយបន្ថែមទាំងប្រាក់មួយចំនួនសម្រាប់ជូនពួកគាត់ហើយយើងនឹងព្យាយាមរកថវិកាបន្ថែមដែលយើងប្រមូលពីខាងក្រុមគ្រួសារឬមិត្តភ័ក្តិយើងបន្តទៀតដើម្បីចែកជូនពួកគាត់ជាបន្តនៅតែលើកទឹកចិត្តសម្រាប់ការមុខរបរប្រកបរបររត់ស៊ីក្លូនេះឡើងមកក្នុងថ្ងៃទិវានៃក្តីស្រឡាញ់ខ្ញុំពិតជាមានអារម្មណ៍ថារំភើបដែលបានមកចូលរួមជាមួយនឹងការចែកអំណោយជាមួយលោកតាស៊ីក្លូចំនួន400នាក់
ដែលឃើញស្នាមញញឹមហើយចង់និយាយថាក្តីសង្ឃឹមរបស់ពួកគាត់អញ្ចឹងខ្ញុំមកចូលរួមនៅក្នុងកម្មវិធីនេះគឺខ្ញុំចង់ចែកក្តីស្រឡាញ់ចង់និយាយថាខ្ញុំបញ្ចេញនៅពលកម្មរបស់ខ្ញុំដើម្បីជួយបំរើការចែកជូនជាអំណោយដែលចេញពីចិត្តក្តីស្រឡាញ់របស់ខ្ញុំទៅឲ្យលោកតាស៊ីក្លូដែលមានចំនួន400នាក់ហ្នឹងចំពោះខ្ញុំយល់ថាបងនៃក្តីស្រឡាញ់គឺជាបងដែលយើងចែកនៃក្តីស្រឡាញ់ទាំងអស់គ្នាដូចជាយើងទាំងអស់គ្នាពួកខ្ញុំជានិស្សិតហ្នឹងគឺពួកខ្ញុំមកថ្ងៃនេះគឺបានមកធ្វើជាការសប្បុរសធម៌មួយនៅឯកោះពេជ្រហ្នឹងហើយពួកខ្ញុំបានយកក្តីស្រឡាញ់របស់ពួកខ្ញុំមកចែករំលែកមិត្តភក្តិម៉ាក់ប៉ាជនចាស់ជរាជនក្រីក្រយើងយកក្តីស្រឡាញ់ហ្នឹងមកចែករំលែកគ្នាកាត់មកដល់ថ្ងៃនេះគឺជាលើកទី15ហើយហើយថ្ងៃនេះផងដែរក៏ខ្ញុំបាទមានក្តីសោមនស្សរីករាយមែនទែនទៅដល់បងប្រុសបញ្ញបុត្រហើយនិងព្រមទាំងក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្រុសដែលបានយកនៅថ្ងៃទិវានៃក្តីស្រឡាញ់ដែលយើងដឹងហើយតើ14កុម្ភៈដើម្បីចែកជូនទៅដល់អ៊ំអ៊ំលោកតាស៊ីក្លូជាច្រើនដែលមានចំនួនរហូតដល់ដំបូងថា400ឯរហូតឡើងលើសដល់400ជាងហើយខ្ញុំពិតជាសប្បាយចិត្តហើយពួកគាត់ក៏មានអារម្មណ៍ថាថ្ងៃនេះពួកគាត់រកអត់បានហើយបានចំទិវាផងបងបងគាត់បានចែកម្លែជូនដល់ពួកគាត់មានសេចក្តីរំភើបព្រេកអរដល់ក្រុមការងារអស់លោកទាំងអស់ណាដែលបានជួយកម្មករតាទីក្លូនទាំងអស់នេះសូមខ្ញុំសូមអរគុណណាទៀតរកអ្វីព្រឹទ្ធប្រមាណទេលោកម្ចាស់ហើយមានបាទក្រុមការងារហ្នឹងដែលបានជួយកម្មករស៊ីក្លូនទាំងអស់នេះតបថ្ងៃអរគុណណាលោកទៀតម្ចាស់សូមអរគុណជាបាទគូវណ្ណៈស៊ីនស៊ីធ្វើសេចក្តីរាយការណ៍ពីកោះពេជ្ររាជធានីភ្នំពេញបាទនេះគឺជាសេចក្តីរាយការណ៍របស់លោកគង់វណ្ណៈជុំវិញយុវជនដែលគាត់មានលទ្ធភាពគាត់មានលុយមានកាក់គាត់ជួយចែករំលែកជួយការងារសង្គមជួយទៅដល់មនុស្សក្នុងសង្គមដូចគ្នានៅក្នុងថ្ងៃដែលយុវជនយើងមួយចំនួនគាត់គិតថាជាថ្ងៃបូជាសម្រាប់សេចក្តីស្នេហាប៉ុន្តែនេះគឺជាការបូជាសម្រាប់សង្គមបាទ